បងបង Rally 022បាទដាច់ស្តុកយូរបងបង បងបងស្ដាប់អត់ច្រឡំទេនៅខាងមុខនេះគឺ Hilux Rally Series ឆ្នាំ2022ឯតាឡានទាំងក្នុងទាំងក្រៅគឺនៅថ្មីមែនទែនម្ចាស់មុនគាត់ប្រើប្រាស់រហូតដល់4ឆ្នាំហើយណោះក៏តែបាននិយាយពីគីឡូប្រើប្រាស់វិញទើបតែបាន90000គីឡូទេបងបងមិនតែប៉ុណ្ណោះអតិថិជនមុនគាត់យកមកធ្វើសេវាកម្មជាមួយនឹងក្រុមហ៊ុនទៀងទាត់មែនទែនដូរប្រេងម៉ាស៊ីនផ្លាស់ប្ដូរគ្រឿងបន្លាស់ផ្សេងៗហ្នឹងគឺសុទ្ធតែជារបស់ក្រុមហ៊ុនទាំងអស់ហើយម្ចាស់មុនគាត់ប្រើប្រាស់ថែមែនទែនបងបងយកទៅចំណេញក្លុបមួយទៀតឡានមួយគ្រឿងនេះយកមកបាញ់ជួសតិចតួចទេបងបងកាងមុខកាងក្រោយបងបងដែលមានតម្រូវការរថយន្តប្រភេទដឹកសន្សំសំចៃហើយធន់បងបងប្រកាសជាអត់មើលរំលងទេមួយគ្រឿងនេះហើយរថយន្តមានទីផ្សារល្អហើយតម្លៃឥឡូវគឺពិតជាពិសេសមែនទែនបងបង42,900ដុល្លារតម្លៃគឺអាចនៅចរចាបានទៀតសេវាកម្មដែលបន្ថែមជូនបងបងហ្នឹងគឺកាត់ឈ្មោះហើយនឹងធានាម៉ាស៊ីនប៉បលេខជូនបងបងទៀត តើបងបងដែលកំពុងតែស្វែងរក Rally បាទនៅក្នុងស្តុកខាងប្អូននេះគឺនៅសល់3គ្រឿងបាទបងបង022ពណ៌សកម្ៃ020ពណ៌ក្រហមហើយជាមួយនឹង025ហ្មងបាទពណ៌ប្រផេះ អញ្ចឹងបងបងដែលមានតម្រូវការប្រភេទឡានដឹកប្រភេទ pick up ហើយ Rally Toyota Plus គឺមានតែ3គ្រឿងទេឥឡូវបងបងស្តុកមានកំណត់បងបងអញ្ជើញមកមុនចរចាតម្លៃពិសេសអរគុណ។